មួយខែជាខ្លះឡើងប៉ុណ្ណេះហ្នឹងនេះមួយខែផងតាមខែទៅមានទឹកមានធំនេះមិនធំជ្រងទាំងអស់ហ្នឹងគូដាក់វាច្រើនដែរតែធំច្រើននេះខ្ញុំធំជ្រងហ្នឹងចាប់អស់នេះបងមករីងយកមកវាចោះមកគេវាចោះមកមួយមួយមួយហុកមើលមកចូលកុំដាក់ទៅស្រូវអូនេះកូនប្រកងតម្លាក់ចូលហើយមួយខែបងចាប់លួយគេលើលួតកើតចុយមិនថាលក់មកកើតដោយសារតូចទេណាធំពេកវាតែជាជ្រុលវិញអានេះវាតែជាធំពេកនេះគេដាក់កប៉ោកដាក់គេច្រើនអញ្ចឹងណាតូចហ្នឹងតូចមើលមកមួយខែនេះតូចហ្នឹងធំទៀតមួយខែអត់តាន់គ្រប់អានេះមិនតាន់ពេញមួយខែហ្នឹងប៉ុនកូនដៃបាត់ហ្នឹងនេះជិលបូមថាបូមចាប់លួយគេដល់ពេលវាចាប់មកវាអត់លួអត់តើវាធំធំពេកទៅបូមទឹកចូលវិញវាចូលក្នុងកប៉ោកលើកប៉ោកឡើងលើអត់ឃើញភ្លៀងទៀតហើយអាពងបូមចិត្តរិញភ្លៀងរតនាអស់ប្រកងនៅតាមគុំមកនេះឯកូនប្រកងតម្លាក់ចូលតាកូនប៉ិនប៉ិនឈើធុកណាយ៉ានេះរយៈពេលដល់មួយខែផងនេះតែស្នាតចឹងហ្នឹងនេះលក់មិនចាស់មួយប្រព័ន្ធរៀនដែរហើយអានេះទុករយៈពេលតែ2ខែទៀតប្រកាត់ពូជបានហើយប្រកងនេះនេះពូជនេះនេះគេសុខភាពវាល្អក៏ពូជឡើងស្វាយលៀងទៀតបងណានេះអូយក្ដួយអើហើយទៀតដៃអើហេខាងស៊ីឡើងនេះប៉ិនប៉ិនម្រាមដៃយីរុំប៉ិនប៉ិនម្រាមដៃប្រហើយត្រង់មកដាក់រត់ចាក់មកនោះគាត់ហ្នឹងនេះចូល3អ៊ីងហ្នឹងមួយខែស៊ីតែកប៉ោកហ្នឹងចាប់អស់ហ្មចាប់ណាមានបានលក់ណាឥឡូវវាធំពេកធំពេកតែជិលវិញហ្នឹងមួយខែវាមិនណាមួយខែដល់ប៉ុណ្ណឹងណាជន់ញាច់ណាស់កងមួយខែណាដល់ប៉ុណ្ណឹងណា